ាលោកអ្នកនាងកញ្ញាជាទីមេត្រីលោកឧបនាយករដ្ឋមន្ត្រីសសុខារដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងជាប្រធានក្រុមប្រឹក្សាភិបាលសកលវិទ្យាល័យជាតិបាត់ដំបងបានគូបញ្ជាក់ថាវិស័យអប់រំបានដើរតួនាទីស្នូលយ៉ាងសំខាន់ក្នុងការបណ្ដុះបណ្ដាលធនធានមនុស្សអភិវឌ្ឍប្រទេសជាតិលើគ្រប់វិស័យនិងធានានិរន្តរភាពជាតិទាំងសេដ្ឋកិច្ចនយោបាយសង្គមនិងវប្បធម៌លំអិតព័ត៌មានដោយលោកហ៊ុនស៊ីឡូនការថ្លែងបែបនេះក្នុងឱកាសដែលលោកឧបនាយករដ្ឋមន្ត្រីសសុខាអញ្ជើញជាអធិបតីដ៏ខ្ពង់ខ្ពស់ក្នុងពិធីប្រគល់សញ្ញាបត្របរិញ្ញាបត្ររងបរិញ្ញាបត្រនិងថ្នាក់បរិញ្ញាបត្រជាន់ខ្ពស់ជូនដល់និស្សិតជ័យលាភីនិងសម្ពោធអគារពិសោធន៍វិទ្យាសាស្ត្រនិងអគារមជ្ឈមណ្ឌលស្រាវជ្រាវនិងបណ្ដុះបណ្ដាលកសិកម្មនៅសាកលវិទ្យាល័យជាតិបាត់ដំបងនាថ្ងៃទី21ខែសីហាឆ្នាំ2024ថ្លែងក្នុងឱកាសនោះលោកឧបនាយករដ្ឋមន្ត្រីសសុខាបានគូសបញ្ជាក់ថាការអប់រំប្រីបាននិងរោងចក្រកែច្នៃមនុស្សឲ្យមានប្រយោជន៍ក្នុងសង្គមឲ្យមានសមត្ថភាពវិជ្ជាជីវៈក្នុងការបំពេញការងារតាមជំនាញនិងសមត្ថភាពស្រាវជ្រាវក្នុងការបង្កើតនៅគោលការណ៍ទ្រឹស្ដីនិងមូលដ្ឋានសម្ភារៈថ្មីៗដើម្បីបំពេញតម្រូវការរបស់មនុស្សក្នុងសង្គមស្របតាមការវិវត្តនៃយុគសម័យបច្ចេកវិទ្យា Digital និងវិទ្យាសាស្ត្រទំនើបលោកឧបនាយករដ្ឋមន្ត្រីក៏មានប្រសាសន៍បន្ថែមថាក្រោមការដឹកនាំរបស់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជារាជរដ្ឋាភិបាលអាណត្តិទី7បានយកចិត្តទុកដាក់ខ្ពស់លើការអភិវឌ្ឍមូលធនមនុស្សតាមរយៈការអប់រំបណ្ដុះបណ្ដាលទាំងជំនាញរឹងនិងជំនាញទន់ដោយបាននឹងកំពុងអនុវត្តយុទ្ធសាស្ត្របញ្ចកោណដំណាក់កាលទី1ដើម្បីកំណើនការងារសមធម៌ប្រសិទ្ធភាពនិងចីរភាពក្នុងការកសាងមូលដ្ឋានគ្រឹះឆ្ពោះទៅសម្រេចបានចក្ខុវិស័យកម្ពុជាឆ្នាំ2050ក្នុងនោះបញ្ចកោណទី1ក្នុងចំណោមបញ្ចកោណទាំង5គឺការអភិវឌ្ឍមូលធនមនុស្សបន្ថែមពីនេះរាជរដ្ឋាភិបាលបានកំណត់គោលដៅជាយុទ្ធសាស្ត្រគឺការអភិវឌ្ឍប្រព័ន្ធអប់រំប្រកបដោយគុណភាពសិលធម៌និងបរិយាបន្នដោយផ្ដោតសំខាន់លើវិទ្យាសាស្ត្របច្ចេកវិទ្យានិងការតម្រង់ទិសសម្រាប់ទីផ្សារការងារព្រមទាំងបានធ្វើទំនើបកម្មកម្មវិធីសិក្សាដោយបញ្ចូលមុខវិជ្ជា STEM ទៅក្នុងកម្មវិធីសិក្សានិងសិភើសិក្សាគោលបាទតាមរបាយការណ៍របស់លោកសុកសុខុនសកលវិទ្យាធិការនៃសកលវិទ្យាល័យជាតិបាត់ដំបងបានគូសបញ្ជាក់ថាសកលវិទ្យាល័យជាតិបាត់ដំបងបានសម្រេចនូវសមិទ្ធផលជាច្រើនទាក់ទងទៅនឹងសកម្មភាពនៃការបណ្ដុះបណ្ដាលការទទួលស្គាល់គុណភាពអប់រំការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធនិងការធ្វើកិច្ចសហប្រតិបត្តិការល្អជាមួយបណ្ដាសកលវិទ្យាល័យអន្តរជាតិព្រមទាំងដៃគូអភិវឌ្ឍនានាលោកបន្តថាជាពិសេសសាកលវិទ្យាល័យទទួលបានជោគជ័យក្នុងការបណ្ដុះបណ្ដាលនិស្សិតបញ្ចប់ការសិក្សាសរុបចំនួន2024នាក់ស្រីចំនួន1257នាក់និងមាននិស្សិតចំនួន 92% មានការងារធ្វើក្រោយពីបញ្ចប់ការសិក្សាដើម្បីបំពេញតម្រូវការសង្គមនិងទីផ្សារការងារក្នុងការជួយកាត់បន្ថយភាពក្រីក្រនិងកំណើនសេដ្ឋកិច្ចជាតិជាពិសេសបណ្ដុះធនធានយុវជនដែលជាសសរទ្រូងនៃប្រទេសជាតិក្នុងពេលបច្ចុប្បន្ននិងអនាគតThank you.